្រីកម្មគ្រប់គ្រងចុះត្រួតពិនិត្យទំនិញនៅផ្សារក្រុងប៉ោយប៉ែតរកឃើញសាច់គោកៅស៊ូ1គីឡូក្រាមបាទមន្ត្រីកម្មគ្រប់គ្រងខេត្តបន្ទាយមានជ័យនៅព្រឹកមិញនេះបានចុះពិនិត្យនិងណែនាំបន្ថែមដល់អាជីវករលក់ដូរទំនិញនៅផ្សារ2កន្លែងក្នុងក្រុងប៉ោយប៉ែតលើការតាំងលក់ផលិតផលហួសការបរិច្ឆេទប្រប្រាសនិងទំនិញខូចគុណភាពតែគេបែរជារកឃើញសាច់គោងៀតពីវៀតណាមដែលមានជាតិកៅស៊ូទម្ងន់1គីឡូក្រាមលោកហុងលៀងដែលដឹកនាំប្រតិបត្តិការបាននិយាយថាដោយសារការបារម្ភពីការតាំងលក់នៅផលិតផលមិនទាន់សមស្របទំនិញហួសការបរិច្ឆេទប្រប្រាសការវេចខ្ចប់មិនសមស្របទំនិញខូចគុណភាពនិងអាចមានសារធាតុគីមីក្នុងបន្លែត្រីសាច់ឬគ្រឿងឧបភោគបរិភោគនេះទើបមន្ត្រីជំនាញចុះពិនិត្យនិងណែនាំដល់ម្ចាស់ឬអាជីវករជាអ្នកលក់ដូរបន្ថែមទៀតនៅផ្សារត្រីហើយផ្សារបាញ់លេងនិងផ្សារប៉ោយប៉ែតថ្មីឬផ្សារអាក្យឬអតីតផ្សារអាក្យក្នុងការចុះត្រួតពិនិត្យនោះសមត្ថកិច្ចពុំបានរកឃើញទំនិញខូចគុណភាពឬទំនិញហួសកាលបរិច្ឆេទប្រប្រាសនោះទេប៉ុន្តែបើជារកឃើញនៅម្ហូបអាហារហាមឃាត់ឬបន្លំដល់គ្រោះថ្នាក់ទៅវិញគឺសាច់គោងៀតខ្ចប់ជាផលិតផលដាក់ថាផលិតផលផលិតនៅប្រទេសវៀតណាមចំនួន3ថង់ស្មើនឹង1គីឡូក្រាមដែលគេពុំរកឃើញថាជាមានជាតិសាច់គោឡើយបាទក្រោយពីរកឃើញសមត្ថកិច្ចបានរឹបអូសយកទៅបំផ្លាញចោលហើយធ្វើកំណត់ហេតុនិងចុះកិច្ចសន្យាឲ្យម្ចាស់តូបឈប់លក់តទៅទៀតចា៎បាទបាទពីបងបងកម្មគ្រប់គ្រងឃើញសាច់គោអញ្ចឹងសួរប្រភពគាត់មើលមកពីតាមណាមកចោលណាហើយសាច់គោមកប្រភេទណាហើយអ្នកណាបោះមករហូតប្រភពតាមរហូតប្រភពឲ្យឃើញពុំមានបោះដុំឲ្យទេចា៎នៅមានទៀតដើម្បីរហូតប្រភពឲ្យឃើញឲ្យថាឥឡូវឃើញមកតូបនឹងយើងដើរគ្រប់តូបអីកើតតរោប្រភពនឹងឲ្យឃើញហើយញ៉ាំទៅមើលមានអីបាទកស៊ូសុតកស៊ូយូយូទៅមិនប៉ះពាល់ធ្ងន់បាទកស៊ូនឹងធ្វើឲ្យយើងកាត់មហារីកធ្វើឲ្យកើតពវៀនស្អីស្អីអូកាត់ថាបានថាចឹងមកថាអ្នកលក់ក៏ត្រូវមានសិលធម៌ហើយនេះមិនមែនតែមកលើកតែមកលក់ទេនេះបាទមិនតែមកលក់ទេបាទត្រូវមានសិលធម៌ផ្ទាល់ខ្លួនហើយទី2អ្នកទិញត្រូវចេះមើលការបរិច្ឆេទមើលការវេចខ្ចប់មើលការតាំងលក់ធំទៅចា៎បាទ